ចឹងឲ្យចំពោះមេរៀនបន្តនេះគឺការយល់អំពីលំហាត់មុនមិញនេះបានបញ្យល់តទៅនឹងពាក្យដែលបញ្យល់អំពី trends ឡើងចុះឡើងខ្លាំងចុះខ្លាំងយ៉ាងម៉េចប្រែប្រួលយ៉ាងម៉េចហ្នឹងហើយឥឡូវនេះសូមបន្តទៅមេរៀនសំខាន់មួយទៀតសំខាន់មែនតើតទៅនឹង writing task 1ពេលដែលយើងចូលទៅប្រឡង IELTS គេឲ្យប្រធានវិញ្ញាសាមកអានេះប្រធានគំរូទេអញ្ចឹងប្រធានវិញ្ញាសាមកអញ្ចឹងទៅមានសេចក្តីរៀបរាប់បន្តិចមកហើយគេមានក្រាបឲ្យយើងមើលអញ្ចឹងតទៅនេះយើងនឹងស្វែងយល់ថាតើក្រាបនឹងវាមានន័យយ៉ាងម៉េចធម្មតាបើយើងធ្វើលំហាត់មួយយើងអានប្រធានមិនទាន់យល់ផងធ្វើលំហាត់នឹងមិនចេញគឺដាច់ខាតត្រូវតែយល់អញ្ចឹងចំណងជើងគេដាក់ថា understanding data គឺត្រូវយល់ប្រធានបទហ្នឹងអញ្ចឹងគេឲ្យធ្វើម៉េចយើងនឹងយល់ស៊ីជម្រៅនៅក្នុងមេរៀនខ្លីនេះរបៀបមើលប្រធាននៅក្នុង writing task 1ប្រភេទ trend អីហ្នឹងឥឡូវធ្វើលំហាត់សឹមងាយម្ដងបន្តិចហើយយើងនឹងយល់ស៊ីជម្រៅទីមួយគេឲ្យយើង look at the graph below and the task 1 question យើងសាកសង្កេតមើលក្រាបនេះដែលគេឲ្យហ្នឹងរួចហើយគេឲ្យអាន task 1 questions នេះ task 1 question ខ្ញុំគូហមហ្នឹងគេឲ្យមើល what was the income in dollars for A the tea room in January ចឹងគេឲ្យឆ្លើយម្ដងមួយយើងមើល A យើងឃើញក្រាបនេះតើក្រាបនេះមានប្រមាណខ្សែហើយក្រាបនេះមានប្រមាណខ្សែ1ខ្សែ2ខ្សែ3ខ្សែ4ខ្សែណាហើយតើក្រាបពណ៌នីមួយតំណាងឲ្យហាងអីខ្លះទៅតំណាងឲ្យអីខ្លះទៅឃើញពណ៌ស្វាយនេះគេដាក់ថា the tea room មែនទេជាក្រាបតំណាងនៃប្រាក់ចំណូលរបស់ហាងមួយឈ្មោះថា the tea room ដល់ពេលពណ៌បៃតងគឺហាងឈ្មោះ Wi-Fi Cafe ជាដើមទៅឥឡូវមុននឹងយើងឆ្លើយអក្សរ A នេះយើងមើលសំណួរ task 1 question គេណា You should spend about 20 minutes on this task ជាងគ្រប់ task 1គេដាក់អញ្ចឹងទាំងអស់យើងត្រូវចំណាយពេល20នាទីដើម្បីសរសេរពណ៌នាអំពីក្រាបដែលគេឲ្យហ្នឹងThe graph shows the income of 4 cafes in New York over last year. Summarize the information by selecting and reporting the main features. ចឹងគេឲ្យសង្ខេបគេឲ្យរៀបរាប់អំពី main features. Make comparisons where relevant. គេឲ្យយើងធ្វើការប្រៀបធៀបបើសិនបើចាំបាច់បើសិនបើមានភាពពាក់ព័ន្ធហើយគ្រប់ task 1គេទៅសេបែបនេះដែរថា write at least 150 words ចឹងក្នុងការប្រឡងតេស្ត IELTS គេមាន writing 2លំហាត់ឬហៅថា2 tasks task 1គឺទៅសេរៀបរាប់ពីអ្វីមួយយ៉ាងហ្នឹង150ពាក្យយ៉ាងហោចចំណាយពេលប្រហែលជា20នាទីហើយ task 2ទៅសេប្រហែលជា250ពាក្យហើយចំណាយពេលប្រហែល40នាទីប៉ុន្តែពេលប្រឡងជាក់ស្ដែងពេលខ្លះយើងអាចបត់បែនខ្លះឧបមាថាយើងចំណាយពេលទៅសេ task 1 ហ្នឹង25នាទីយើងនៅសល់ពេលតែ35នាទីទេដើម្បីទៅសេ task 2ពេលខ្លះទៅសេ task 2លឿនទៅវិញលឿនជាង40នាទីតែបើជា task 1ទៅសេរៀងយូរបន្តិចក៏មានចឹងឥឡូវដើម្បីកុំឲ្យវែងឆ្ងាយយើងត្រឡប់មកសំណួរចាស់យើងថា What was the income in dollars for A the tea room in January យើងសង្កេតតទៅទៀតយើងរៀនសង្កេតមើលថារូបនេះតំណាងឲ្យអីគេទៅសេនៅលើចំណងជើងធំនេះថា changing trends in cafe income
ចឹងអីគេតំណប្រែប្រួលនៃប្រាក់ចំណូលរបស់ហាងកាហ្វេហាងកាហ្វេហ្នឹងមានកន្លែងលក់កាហ្វេលក់ភេសជ្ជៈលក់បារីខ្លះអីខ្លះចឹងទៅយើងហៅថាកាហ្វេចឹងហាង4ហ្នឹងចឹងរួចហើយមើលordinary abscess នេះតំណាងឲ្យអីហើយ0.3 ដង dollars ហ្នឹងមានន័យថាម៉េចអក្សរ J អក្សរ F អក្សរ M អក្សរ A ហ្នឹងមានន័យថាម៉េចចឹងគឺយើងអាចស្មានបានថាជាខែណា January February March April May រហូតដល់ December រួចហើយនេះ abscess គឺឃើញខែចុះordinary ឈរវិញឈររបស់យើងឃើញ0,000 20,000 40,000 60,000រហូតទៅដល់200,000ព្រោះអីនេះគេគិតជា$1,000គិតជាដុល្លារចឹងចិត្តឃើញចម្លើយហើយត្រឡប់មកសំណួរ A ថា What was the income in dollars for the tea room in January ចឹងខែមករាសម្រាប់ហាងមួយឈ្មោះថា The Tea Room នេះដែលតំណាងដោយក្រាបពណ៌ស្វាយហ្នឹងខែមករាហ្នឹងគឺប្រាក់ចំណូលគាត់ប្រមាណចឹងប្រាក់ចំណូលគាត់គឺ150,000មែនទេនៅម្ដុំហ្នឹងយើងទៅសេជាដុល្លារមក150,000 USD សេអត់អស់ទេសេដុល្លារមកឬក៏មិនបាច់ដាក់ dollars ទេគេថា in dollar រួចទៅហើយជាងដាក់តែ150,000ហ្នឹងទៅលុបដុល្លារចេញទៅសេតែ150,000 B What was the income in dollars for Internet Express in July ហាងមួយនោះឈ្មោះ Internet Express ហើយនៅខែ7 Internet Express ពណ៌ក្រហមហើយដល់ខែ7 January February March April May June July ណា July គឺខ្ទង់ 80,000 ខ្ញុំសេកវ៉ាមណាសុំឲ្យតែត្រឹមមើលយល់ទៅបានហើយមិនចង់ឲ្យវីដេអូវាវែងហើយ C What was the income in dollars for Wi-Fi cafe in November Wi-Fi cafe ពណ៌បៃតង November ខែ11មើលអាចច្រឡំប្រឡោះប្រហែលជាគូអត់ 120,000 គូអត់ស្មើ$120,000 Cafe Cool in December នៅ December ហើយ Cafe Cool ពណ៌លឿងហ្នឹង120,000ដែរអូមិញគូក្រាបបៃតងត្រូវហើយ Wi-Fi Cafe Cool 120,000ដែរ Cafe Cool in December The Tea Room in February ខែ2សម្រាប់ The Tea Room ពណ៌ស្វាយខែ2ខ្ទង់ប៉ុណ្ណឹងខែ2គោះឲ្យចំកណ្ដាលប្រហែលជា130,000 In which month did សំណួរតមកតើនៅខែណាដែល Cafe Cool earn the most money យើងមើលក្រាប Cafe Cool ពណ៌លឿងហ្នឹងពណ៌រាងទឹកក្រូចហ្នឹងចំណុចណាខ្ពស់ជាងគេនៅលើក្រាបអញ្ចឹងចំណុចនេះប្រហែលចំណុចនេះទាបជាងគេហើយ Cafe Cool ហ្នឹងរហូតមកដល់ចំណុចនេះខ្ពស់ជាងគេអញ្ចឹងក្នុងមួយឆ្នាំពេញ12ខែពីខែ1រហូតដល់ខែ12គឺមានខែនេះខ្ពស់ជាងគេតើខែណាគេថា which month អញ្ចឹងខែ12ហ្នឹងឯង
យើងទៅសេ December មកដល់ពេល in which month did Wi-Fi cafe earn the least money Wi-Fi cafe ពណ៌បៃតងហ្នឹងក្នុងខែណាដែលរកលុយបានតិចជាងគេបំផុតយើងឃើញកន្លែងនេះទាបប៉ុន្តែវានៅលើ 60,000 ប៉ុន្តែនៅចុងខាងនេះទាបហើយនៅខ្ទង់ 50,000 ហើយដូចជាมันមានកន្លែងណាទាបជាងនឹងទៀតទេក្រៅពីនេះសិតតែខ្ពស់ឡើងចុះបន្តិចឡើងទៀតអញ្ចឹងទាបជាងគេគឺមានតែខែដំបូងនេះឯងខែមករាអូខេអញ្ចឹងខែមករាឥឡូវសរុបរួមមកវិញអីដែលយើងកំពុងធ្វើដោយសង្ខេបមកនេះគឺរៀនអានលំហាត់នឹងឲ្យយល់គេឲ្យធ្វើអីខ្លះគឺយើងត្រូវអានtask 1 question នឹងឲ្យយល់ថាគេប្រាប់ព័ត៌មានពីអីហើយរយៈពេលប្រហែលយើងចំណាយហើយប្រវែងប្រហែលដែលយើងត្រូវសរសេរគឺអណ្ដាលទេ task 1ចំណាយពេលខ្ទង់20នាទីដើម្បីសរសេរហើយសរសេរខ្ទង់150ពាក្យហើយដូរតកន្លែងអក្សរដិតនេះទេគេប្រាប់ឲ្យស្រេចថា The graph shows the income of 4 cafes in New York over last year ក្រាបនេះក្រាបដែលនៅរូបនេះគឺបង្ហាញអំពីការរកចំណូលរបស់ហាងកាហ្វេចំនួន4នៅទីក្រុង New York ពេញមួយឆ្នាំមុន12ខែហ្នឹងកន្លងទៅហើយនេះ Summarize the information by selecting and reporting the main features ចូលសង្ខេបព័ត៌មានហ្នឹងដោយជ្រើសរើសចំណុចសំខាន់យកមកពណ៌នា Make comparisons where relevant ទីណាដែលចាំបាច់សូមធ្វើការប្រៀបធៀបឥឡូវសំណួរដែលគេសួរមុននេះយើងឆ្លើយបានខ្លះហើយនេះគឺពិតជាជួយយើងឲ្យយល់ក្រាបនឹងបានស៊ីជម្រៅពីព្រោះថាយើងដឹងថាសម្រាប់ហាងទាំងអស់ហ្នឹង Internet Express Wi-Fi Cafe Cool The Tea Room កន្លែងណារកបានច្រើនកន្លែងណារកបានទាបហើយមានសំណួរ2ដែលសំខាន់ទៀតគឺថាខែណាដែលហាងកាហ្វេមួយហ្នឹងរកចំណូលបានច្រើនបំផុតបានតិចបំផុតអីចឹងគេជាសំណួរបំផុសឲ្យយើងចេះគិតនៅក្នុងការប្រឡងគេអត់មានសំណួរដូចខាងលើលុបចោលបាត់ដូចខាងលើដែលយើងឆ្លើយមុននេះទេគឺគេឲ្យតែប្រធានមកបែបនេះគេឲ្យតែក្រាបមកអញ្ចឹងហើយយើងស្វែងយល់ហើយសរសេរតែម្ដងតែប៉ុណ្្នឹងទេប៉ុន្តែជារឿងល្អដែលសភៅដើម្បីបដោះបដាលយើងបែបនេះគេបង្កើតជាសំណួរឲ្យយើងបំផុសគំនិតឲ្យយើងគិតឃើញមុនឲ្យរៀនមើលរៀនយល់ស៊ីជម្រៅឥឡូវសំណួរបន្តធ្វើឲ្យយើងយល់ស៊ីជម្រៅបន្ថែមមកកម្រិតទៀត Answer these questions about the graph A គេសួរថា What do the letters J F M etc along the bottom of the graph mean អក្សរ J F M អីទាំងអស់ហ្នឹងតំណាងឲ្យអី J January F February M March មែនទេចឹងទាំងអស់ហ្នឹងនៅលើអាប់ស៊ីហ្នឹងគឺតំណាងឲ្យខែទាំង12ចឹង What does triple zeros mean 03ដងនេះ03ដងដុល្លារមានន័យថាម៉េចមានន័យថាលេខនៅ ordinary នេះគឺគិតជាពាន់មែនទេ 0,000 20,000 40,000 60,000 60ហ្នឹងត្រូវថែម03ពីក្រោយ60នេះទៀតព្រោះគិតຂະຫນາດជាខ្ទង់ពាន់នឹងជារបៀបដែលយើងមើលស៊ីជម្រៅហើយយល់ច្បាស់អំពីក្រាបយល់ច្បាស់អំពីសំណួរយល់ច្បាស់ពីលំហាត់យើងធ្វើចេញសំណួរ C What patterns can you see សំណួរនេះសំខាន់ណាព្រោះពេលដែលយើងធ្វើ comparison យើងត្រូវមើលអានឹងឲ្យច្បាស់ What patterns can you see យើងសង្កេតមើលហាងទាំង4មើលពេញមួយឆ្នាំហ្នឹងហាងណាដែលរកលុយបានតិចជាងគេហាងណាដែលរកបានច្រើនជាងគេហាងណាហាក់ដូចជាដាំក្បាលចុះនៅក្នុងការរកប្រាក់ចំណូលហាងណាហាក់ដូចជាងើបឡើង
យើងហាក់ដូចជាសង្កេតឃើញតម្រង់ពាក្យថា pattern មានន័យថាលំនាំទំនោរយើងមើលពណ៌ទឹកក្រូចនេះเอามาថា cafe cool នឹងសិនចុះឡើងចុះតែហាក់ដូចជាចុងក្រោយងើបឡើងស្ទុះអញ្ចឹងពីខែ1រកបាន 30,000 ខែ12បានខ្ទង់ 120,000 ឧបមាអញ្ចឹងមិនឧបមាទេគឺថាព័ត៌មានដែលយើងឃើញហ្នឹងគឺអញ្ចឹងមានន័យថាម៉េច pattern របស់ cafe cool ណាវាជា upward trend ជាទំនោរកើនដូចគ្នាដែរចំពោះ Wi-Fi cafe យើងនិយាយពីទៀបពីតូចពីក្រោមទៅលើចុះពណ៌បៃតងនេះឡើងហើយចុះបន្តិចហើយឡើងប៉ុន្តែការឡើងនេះធ្វើឲ្យយើងសង្កេតឃើញថាវាជា upward trend កន្លែងនេះទៀបហើយវាឡើងទីបំផុតទៅមកដល់នេះអញ្ចឹងទំនោរនៃការរកចំណូលរបស់ហាង Wi-Fi cafe នេះក៏វាមាន upward trend ដែរដូចគ្នាដែរក្រហមនេះចុះបន្តិចមែនចុះកើនវិញកើនទៅវិញអញ្ចឹងទំនោរទូទៅរបស់វាទោះបីជាយ៉ាងណាក៏កើនដែរប៉ុន្តែពណ៌ស្វាយនេះវិញចុះកើន fluctuate បន្តិចចុះកើនបន្តិចចុះវិញ fluctuate ច្រើនប៉ុន្តែយើងប្រៀបធៀបកតុយនឹងក្បាលមកគឺទំនោរ pattern ហ្នឹងគឺជា downward trend ដូច្នេះយើងសង្កេតឃើញមានទំនោរពីរយ៉ាងនៅក្នុងក្រាបនេះគឺថាមានហាងចំនួន3នេះមានទំនោរកើនតែហាងមួយនេះមានទំនោរចុះអញ្ចឹងនឹងជា pattern the pattern that we can see is that 3 cafes have upward trend in the change of their income អញ្ចឹងទៅឬក៏ in the income throughout the year ដល់ពេលអញ្ចឹង pattern ដែលយើងមើលឃើញគឺហាងចំនួន3មានទំនោរកើន upward trend ហាងចំនួន1មានទំនោរចុះ downward trend សំណួរ D ថា what comparisons can you make សំណួរនេះសំខាន់ណាស់ព្រោះបើយើងសរសេរប្រៀបធៀបលំហាត់គេឲ្យយើងប្រៀបធៀបពេលណាដែលចាំបាច់អញ្ចឹងប្រៀបធៀបមានរបៀប2ទី1ប្រៀបធៀបទិន្នន័យនៅលើក្រាបតែមួយជាមួយខ្លួនឯងដូចគេសួរសំណួរមុននេះថាហាង Wi-Fi cafe ហ្នឹងនៅខែណាដែលរកលុយបានតិចជាងគេ Wi-Fi cafe យើងមើលពណ៌បៃតងចុះអញ្ចឹងខែ1ខែ January ហើយខែណារកលុយបានច្រើនជាងគេគឺខែ December អញ្ចឹងការប្រៀបធៀបអាចធ្វើឡើងទៅបានរវាងចំណុចណាមួយចំណុចពីរផ្សេងគ្នានៅលើក្រាបតែមួយប៉ុន្តែក៏អាចប្រៀបធៀបបានដែរថាឧបមាថាក្នុងខែ January តែមួយនេះខែដំបូងនេះតើហាងមួយណារកលុយបានច្រើនជាងគេអញ្ចឹងមានន័យថាយើងប្រៀបធៀបរវាងហាងផ្សេងជាមួយហាងដទៃអញ្ចឹងការប្រៀបធៀបមានពីររបៀបទី1ប្រៀបធៀបរវាងហាងតែមួយខ្លួនឯងនៅក្នុងថេរវេលាខុសគ្នានៅទីតាំងផ្សេងគ្នានៅលើក្រាបទី2ប្រៀបធៀបរវាងក្រាបពីរផ្សេងគ្នាហាងពីរផ្សេងគ្នាអញ្ចឹងចម្លើយខ្លីប៉ុណ្ណឹងដែលធ្វើឲ្យយើងអាចមានតម្រុយក្នុងការសរសេររួចហើយនេះខ្ញុំសរសេរចម្លើយតែម្ដងប៉ុន្តែជាគំរូចម្លើយសូមអានពីព្រោះពេលដែលយើងសរសេរចំពោះសិស្សដែលធ្លាប់ train រឿង IL ហើយសាកល្បងធ្វើលំហាត់នេះទៅសរសេរហ្មងទៅហើយមើលចម្លើយខាងក្រោមនេះចម្លើយនេះมัน perfect ល្អអត់ខ្ចោះទេគេសរសេរនេះក្នុងកម្រិត band ល្អល្មមទេឥឡូវខ្ញុំសូមអានសំណេរនេះមួយ The graph provides information about the income trends of 4 cafes over the last year តើប្រយោគនឹងបានមកពីណា overview ហ្នឹងគឺកើតមកពីគេ paraphrase សំណួរនេះ The graph shows the graph shows the income of 4 cafes in New York over last year ចឹងគេយកប្រយោគហ្នឹងឯងមក paraphrase ទៅthe graph
provides information about the income trends of 4 cafes over the last year នៃដូចគ្នាប៉ុន្តែគេ paraphrase ប្រើពាក្យពេចន៍ខ្លួនឯងសូមអានតទៀតសិន Overall although the income for all 4 cafes showed some fluctuation from month to month we can identify some general upward and downward trends នេះជាទូទៅជារួមទៅទោះជាយើងឃើញថាហាងកាហ្វេហ្នឹងឃើញចំណូលហាងកាហ្វេមួយៗហ្នឹង fluctuation មានការកើនឡើងចុះពីមួយខែទៅមួយខែប៉ុន្តែយើងអាចសម្គាល់ឃើញ general upward trend ហើយនិង downward trend ដែរដែលយើងនិយាយមិញថាមានហាង3នេះមានទំនោរកើនហាងមួយទៀតមានទំនោរចុះ As regards the earnings for the tea room they were down over the year falling significantly from almost 160,000 earnings a month to around 50,000 in December ចឹងនិយាយពីក្រាបមួយសិន By contrast ផ្ទុយទៅវិញ the income for the other 3 cafes went up by varying degrees ចំពោះក្រាប3ផ្សេងទៀតរបស់ហាងកាហ្វេ3ផ្សេងទៀតហ្នឹងបែរជាមានទំនោរកើនឡើងដោយក្នុងកម្រិតខុសៗគ្នា There was a rise in Cafe Cool's sales over the first 10 months, followed by a sudden increase to $120,000 ណាចឹងមានការកើនឡើងនៃការលក់របស់ហាង Cafe Cool's ក្នុងរយៈពេល10ខែដំបូងបន្ទាប់មកទៀតបែរជាមានការស្ទុះហក់ឡើងខ្លាំងមែនទែន Cafe Cool ហ្នឹងគឺឡើងតិចហើយជា10ខែស្រាប់តែវាស្ទុះរយៈពេលហ្នឹងបន្តមកទៀត furthermore លើពីនេះបន្ថែមពីនឹងទៀត the income for both Internet Express and Wi-Fi Cafe also went up in December ក្នុងខែ December ហ្នឹងហាងពីរហ្នឹងក៏កើនដែរ The former experienced a steady fall to June but after that income rose steadily ending the year at approximately $130,000 ចឹង the former ហ្នឹងគឺអីគេគឺហាងមួយឈ្មោះថា Internet Express ហ្នឹងបានជួបប្រទះនឹងការធ្លាក់ចុះសន្សឹមរហូតដល់ខែ6ដែលទៅបន្តមកទៀតហ្នឹង income rose steadily ធ្លាក់សឹមInternet Express ហ្នឹងក្រហមហ្នឹងធ្លាក់តិចដល់6ខែដំបូងហើយចាប់ពីខែ6ហ្នឹងរហូតទៅបែរជាឡើងសឹមមកវិញដល់ពេលទីបំផុតគឺខែចុងក្រោយគឺខ្ទង់$130,000 Likewise ស្តៀងគ្នានេះដែរដូចគ្នានេះដែរ The trend for Wi-Fi Cafe was upward between January and July earnings doubled from 50,000 to nearly 100,000 ចឹងពីខែ1ដល់ខែ7 Wi-Fi Cafe ហ្នឹងពីខែ1ដល់ខែ7 Wi-Fi Cafe ហ្នឹងកើនទ្វេដងចឹង Wi-Fi Cafe បៃតងនេះពីខែ1ដល់ខែ7ចិត្តទ្វេដង 50,000 ទៅ 100,000 50,000 រួចហើយ and then rocketed to around 190,000 រួចហើយហក់ស្ទុយឡើងទៅលើផ្លោះឡើងទៅបែរខ្ទង់190,000ចំណូលស្ទុះខ្លាំងមែនតើដោយក្របរ៉ុកែតចឹងគេប្រើប្រៀបធៀប rocketed ជាកិរិយាសព្ទហក់ឡើងស្ទុះឡើងប្រយោគចុងក្រោយគេបន្ថែមចំណុចសំខាន់គួរឲ្យកត់សម្គាល់ It is noticeable that វាគួរឲ្យកត់សម្គាល់ថា the income for the tea room is lower in the winter months ហាងឈ្មោះ
the tea room ហ្នឹងគួរឲ្យកត់សម្គាល់ឃើញថាចំណូលហ្នឹងទាបនៅក្នុងរដូវរងា than for the other 3 cafes ចឹងរដូវរងានៅចុងឆ្នាំហ្នឹងរដូវរងាហ្នឹងឃើញថាហាងហ្នឹងទាបខុសគេគេភាគច្រើនខ្ពស់ទៅឯងទាបអញ្ចឹងខុសគេអញ្ចឹងជាចំណុចដែលកត់សម្គាល់គេប្រៀបធៀបcomparison មិញហ្នឹងប្រធានគេឲ្យយើងសូមប្រៀបធៀបកន្លែងណាចាំបាច់អញ្ចឹងប្រៀបធៀបហើយណា tea room ប្រៀបធៀបជាមួយនឹងហាង3ផ្សេងទៀតនៅក្នុងចន្លោះខែរងាហ្នឹងអញ្ចឹងមានន័យថាម៉េចគឺចម្លើយនេះសំណេរនេះបានឆ្លើយតបទៅនឹងតម្រូវការនៃប្រធានអស់ហើយទៅសេអត់តាមបានរាប់ពាក្យទេប៉ុន្តែតំណងជាគ្រប់ហើយ150ពាក្យឬលើសអាចនឹងរាប់បន្ថែមខ្លឹមសារ overview paraphrase ប្រយោគហើយបាន overview ឬហៅ detail ហើយមាន comparison មានគ្រប់សពហើយអញ្ចឹងអីដែលយើងបានរៀនកន្លងមកនេះមួយរយៈពេលខ្លីមកនេះទី1ពេលដែលគេដាក់ប្រធានមកប៉ុណ្នេះយើងចេះមើលយល់ក្រាបហ្នឹងហើយចេះប្រៀបធៀបបដារវាងទិន្នន័យនៅលើក្រាបទាំងអស់ហ្នឹងក្រាបណាតំណាងឲ្យហាងណាក្រាបណាតំណាងឲ្យហាងណាហើយប្រាក់ចំណូលខែណាខ្ពស់ខែណាទាបabscess មានន័យថាម៉េចordinate ផ្ដល់ព័ត៌មានពីអីគេឲ្យយើងចំណាយពេលប្រហែលនាទីដើម្បីសរសេរហើយសរសេរប្រហែលពាក្យយ៉ាងតិចហើយគេឲ្យធ្វើអីខ្លះនៅក្នុងលំហាត់ហ្នឹងអញ្ចឹងយើងរៀនប៉ុណ្ណឹងហើយបានឃើញគំរូនៃការសរសេរមួយនេះអញ្ចឹងយើងបញ្ចប់ខ្លីប៉ុណ្ណេះសិនតិចទៀតយើងនឹងបន្តមេរៀនល្អបន្ថែមទៀតធ្វើនេះដើម្បីចែករំលែកដល់និស្សិតសិស្សមួយចំនួនដែលមិនទាន់ស្គាល់ IELTS ឬក៏ស្គាល់បានត្រួសយើងចង់និយាយឲ្យស៊ីជម្រៅស្វែងយល់ស្រាវជ្រាវឲ្យស៊ីជម្រៅទៅលើ IELTS ដើម្បីជាប្រយោជន៍អាចប្រឡងឬចាប់អារម្មណ៍អីរៀននៅសាលាបំពេញគេហើយយើងឆាប់ចាប់សេចក្តីបានព្រោះយើងមានមូលដ្ឋានគ្រឹះហើយយើងវិចំណេញលុយក្នុងការរៀនដែរយើងប្រឡងទៅអាចបាន band ដែលត្រូវការអញ្ចឹងយើងសង្ខេបប៉ុណ្្នឹងសិន